បាទសូមស្វាគមន៍មកកាន់កម្មវិធីការផ្សាយផ្ទាល់របស់កម្មវិធី Tin on Sport News ដែលយើងធ្វើការផ្សាយផ្ទាល់នៅលើ page ផ្លូវការរបស់ស្ថានីយ៍ទូរទស្សន៍ online TNM នេះជាសប្តាហ៍ទី1ដែលយើងចាប់ផ្ដើមបើកដំណើរការកម្មវិធីនេះហើយយើងនឹងសន្យាថានឹងធ្វើជារៀងរាល់សប្តាហ៍ដែលយើងនឹងអញ្ជើញកីឡាករបណ្ដាលដែលមានឈ្មោះល្បីល្បាញហ្នឹងគឺមកនិយាយអំពីរឿងរ៉ាវពិតបាទសម្រាប់សប្តាហ៍នេះយើងបានអញ្ជើញកីឡាករកិត្តិយសរបស់យើងគឺជាអតីតបាទកូនសិស្សបាទលោកគ្រូអេពីថងបាទហើយក៏ធ្លាប់មានរឿងរ៉ាវផ្ទុះនៅលើបណ្ដាញសង្គម Facebook ដែរបាទជាដំបូងជំរាបសួរបាទបាទឥឡូវសូមលោកជួយណែនាំអំពីឈ្មោះបាទខ្ញុំអតីតកាលកោអេរថានឹងគេអតីតកាលកោមរថាបាទបច្ចុប្បន្នខ្ញុំនៅបាទសូមបន្ថែមសម្លេងនេះបាទឈ្មោះកីឡាករអេរថាពីមុនឈ្មោះមនរថាបន្ទាប់មកកីឡាករអេរថាបាទឈ្មោះពិតក្នុងតាក់សញ្ញាបានមកឈ្មោះគេដងផាដងផាដងផាបាទបាទឈ្មោះពិតគឺដងផាសត្វថ្ងៃអាយុប៉ុន្មានដែរ24ឆ្នាំ24ឆ្នាំមានឪពុកដែរឈ្មោះអីដែរមកមកខាងឪពុកដោះបាទហើយគាត់ប្រកបមុខរបរគឺគាត់ស្លាប់អូគាត់ស្លាប់យូរហើយអីគាត់ស្លាប់តាំងពីអាយុប៉ុន្មានដែរអាយុប្រហែល10 11 12ឆ្នាំអូអញ្ចឹងគាត់បានស្លាប់ចោលបងប្រុសតាំងពីអាយុប្រហែលជា11 12ឆ្នាំបាទហើយនិយាយពីប្រវត្តិការប្រកួតវិញធ្លាប់ប្រកួតប្រហែលដងចិត្ត200ដងចិត្ត200ដងមានចាំទេថាឈ្នះប្រហែលហើយចាញ់ប្រហែលជារងគឺចាញ់តែ6 10ដងចាញ់6 10ដងបាទជាង200ដងចាញ់16ដងធ្លាប់ផ្ដួលឲ្យគូប្រកួតសន្លប់ចំនួនប្រហែលដងដែរអាហ្នឹងអត់ចាំអូអត់ចាំឯងនិយាយពីប្រកួតជាមួយនឹងប្រកួតអន្តរជាតិបានប្រហែលជាប្រហែលដែរ50ដងជាង50ដងជាងចុះសម្រាប់ការប្រកួតជាមួយនឹងកីឡាករកម្ពុជាគ្នាឯងណាធ្លាប់ប្រកួតជាមួយកីឡាករណាខ្លះដែរឥឡូវនេះកំពុងតែល្បីមានទៅពេលណាមកលោកគ្រូអេបថងគឺអាចបានជួបកីឡាករខ្មែរបាទជួបជាមួយបរទេសចុះពេលនៅលោកគ្រូមនជួបកីឡាករខ្មែរច្រើនមានកីឡាករណាខ្លះដែរឥឡូវកំពុងតែល្បីឈ្មោះឡាយចត្រាឡាយចត្រាឡុងចិនឡុងចិនធុនមករាធុនមករាជួបជួបចង់សំបីថាពេញប្រទេសខ្មាំងធ្លាប់ជួបអូពេញប្រទេសខ្មាំងចុះលទ្ធផលវិញធ្លាប់ចាញ់ពីណាគេដែរដែលដែរឥឡូវនេះកំពុងតែល្បីចាញ់ឡាយចត្រាអឺប្រកួតចាញ់តាញ់មករាមកអូចាញ់តាតាញ់មករាតាញ់មករាធុនមករាហ្នឹងមែនបាទចាញ់តាញ់មករាហើយចាញ់ឡៅចត្រាចាញ់ដោយបន្ទូឬមួយក៏ចាញ់ឲ្យសន្លប់ចាញ់ឲ្យធុនមករាគឺពេលហ្នឹងសន្លប់អូចាញ់ធ្លាប់ចាញ់សន្លប់ទឹកទីម៉ានតាទឹកទីពេលហ្នឹងការប្រកួតមិត្តភាពធម្មតាឬមួយក៏ប្រកួតពានរង្វាន់អីពានរង្វាន់T5 អូ P1 TV T5 បាទបាទហើយក្នុងវគ្គអីដែរពេលហ្នឹងវគ្គ4អ្នកចុងក្រោយអូ4អ្នកចុងក្រោយបាទហើយធ្លាប់ទៅប្រកួតនៅប្រទេសក្រៅអត់ធ្លាប់បានតវ៉ៃនៅតែថៃអូធ្លាប់ហាត់នៅប្រទេសថៃទៀតបាទបាទធ្លាប់នៅពេលដែលធ្លាប់ហាត់នៅប្រទេសថៃអាចប្រៀបធៀបបានទេថាតើការហាត់នៅប្រទេសក្រៅនិងហាត់នៅក្នុងស្រុកវាខុសគ្នាយ៉ាងម៉េចដែរខោគ្នាច្រើនមកខោគ្នាយ៉ាងម៉េចដែរជួយបញ្ជាក់តិចមើលឲ្យប្រិមត្តដែរព្រោះតាមដានមានការងើឆ្ងល់ខោគ្នាថាប្រទេសថៃគេຫມត់ចត់ជាងស្រុកខ្មែរហ្នឹងបាទវិន័យគេតឹងរឹងហ្នឹងហើយគេហាត់ຫມត់ចត់របស់គេបាទគេផ្ទៀងពេលវេលាគេបាទខ្មែរយើងគាត់ថាគ្រូអសយកចិត្តទុកដាក់ហ្នឹងណាអូយើងគ្រូបើយើងផឹងហាត់ល្អបើយើងផឹងហាត់វាអន់ហ្នឹងណាបាទបាទតែបើនៅថៃគឺគាត់លើកាក៏ដូចជាកាក៏ខ្មែរយើងបាទតែអញ្ចឹងគាត់ចង់ឲ្យយើងដើម្បីចង់ឲ្យយើងខ្លាំងអញ្ចឹងគាត់ព្យាយាមឲ្យយើងហាត់ច្រើនបាទហាត់ជើងច្រើនជើងកាក៏ដែលថៃនៅស្រុកគេបាទអញ្ចឹងគេយកចិត្តទុកដាក់ជាមួយយើងវាល្អជាងដែលគ្រូយើងដូចជាមិនសូវយកចិត្តទុកដាក់ទេបាទបាទហើយពេលដែលទៅប្រកួតនៅប្រទេសធ្លាប់ទៅហាត់នៅប្រទេសថៃធ្លាប់ឡើងខ្សែវិញប្រកួតនៅប្រទេសថៃនឹងដែរអត់ធ្លាប់តែអត់បានចេញវាតាមប៉ុស្តិ៍ចេញជាចេញប្រកួតតាម
ដូចជាគេធ្វើកឋិនធ្វើអីចឹងបងសាអញ្ចឹងវាយតាមវត្តហ្នឹងហើយវាយតាមសាវាយតាមវត្តអញ្ចឹងទៅបាទអូមានកម្មវិធីវាយតាមវត្តវាយតាមសានិយាយពីតម្លៃខ្លួនវិញនៅពេលដែលវាយតាមវត្តវាយតាមសានៅប្រទេសថៃហ្នឹងបានតម្លៃប្រមាណដែរខ្ញុំបានតម្លៃខ្លួន8000តែ8000បាទបាទបាទបើគិតជាដុល្លារប្រហែលជាម៉េច700ដែរបងបាទជិត200ដុល្លារចុះពេលដែលអេរដ្ឋាវាយនៅខ្មែរហើយវាយជាមួយគូអន្តរជាតិតើតម្លៃខ្លួនពេលហ្នឹងបានប្រហែលជាប្រមាណដែរ300បង300អញ្ចឹងមានន័យថាយើងវាយអន្តរជាតិនៅខ្មែរយើងហើយវាយនៅក្នុងស្ថានីយ៍ទូរទស្សន៍មួយដែលសត្វតែទូរទស្សន៍ល្បីៗមានឧបត្ថម្ភតម្លៃខ្លួនត្រឹមតែ300ទេបាទតែសម្រាប់វាយនៅប្រទេសថៃត្រឹមតែវាយតាមវត្តអ្នកភូមិមកភូមិពីភូមិមើលតម្លៃខ្លួនគេដល់ទៅ200ជាង200ដុល្លារបាទបាទហើយពេលហ្នឹងវាយជាមួយថៃអូខេបាទតែវាយអត់ចាប់គីឡូឡើងគីឡូអញ្ចឹងអូជិះគូនេះថាយើងត្រូវជួបអ្នកអញ្ចឹងយើងគូទៅអត់គូនេះថាខ្សែរេងមកហើយវាយយកបាទអូអញ្ចឹងគេអត់មានរៀបចំមុនអត់មានថ្លឹងគីឡូទេបាទតែយើងគេគូយើងមុនហើយគេគូថាអត់ជួបអ្នកហ្នឹងយើងខំបង្ហាត់ហ្នឹងទៅបាទតែដល់ថ្ងៃវាយគេមកគូយើងគាត់ដាក់ថតមកប៉ោះចលោគ្នាហ្នឹងទៅហើយបាទបាទយើងអាចចាប់បាច់ថ្លឹងគីឡូទេបាទរៀបចំឡើងវាយយកមកបាទហើយពេលហ្នឹងមានចាំថតប្រកួតម្ដងខ្ញុំទៅនៅថៃប្រកួតបាន5ដងបាទ5ដងហើយលទ្ធផលយ៉ាងម៉េចដែរលទ្ធផលឈ្នះ4ចាញ់1ឈ្នះ4ចាញ់1ចាញ់1ចាញ់មិនចាញ់សន្លប់ឬមួយក៏ចាញ់បន្ទុកចាញ់បន្ទុកចាញ់បន្ទុកចុះឈ្នះឈ្នះគេឈ្នះគេហ្នឹងឈ្នះសន្លប់1សន្លប់1ឈ្នះបន្ទុក1ឈ្នះសន្លប់3ឈ្នះបន្ទុក1អូបាទអញ្ចឹងឃើញថាកីឡាករអេរថាគឺក៏ធ្លាប់ហាត់នៅប្រទេសថៃឯក៏ធ្លាប់ផ្ដួលម្ចាស់ផ្ទះរហូតដល់4គូហើយចាញ់តែមួយគូទេបាទហើយពេលដែលហាត់នៅថៃហ្នឹងហាត់បានរយៈពេលប្រមាណហើយទៅតាមរយៈណាខ្ញុំទៅតាមរយៈលោកគ្រូថៃអ៊ូអូហាត់ទៅតាមលោកគ្រូថៃអ៊ូពេលហ្នឹងនៅក្លឹបលោកគ្រូអេឬមួយក៏នៅក្លឹបលោកគ្រូម៉ែនម៉តពេលហ្នឹងចេញនៅក្លឹបបើនៅក្លឹបបើប៉ែហ្នឹងនៅក្លឹបលោកគ្រូថៃអ៊ូចេញពីម៉ាក់ចេញពីប៉ាម៉ាំងម៉នតើអូពេលហ្នឹងចឹងដំបងឡើងហាត់នៅក្លឹបការិយាល័យទី5នៃកងទ័ពជើងគោកបាទបាទហើយក៏ហាត់ទៅហាត់នៅប្រទេសថៃបាទចេញពីទីការិយាល័យទី5បាទចេញទៅនៅក្រុងប៉ោយប៉ែតនៅក្រុងប៉ោយប៉ែតហើយបាទចេញនៅថៃអូទៅនៅថៃរយៈពេល7មួយឆ្នាំ7មួយឆ្នាំបាទហើយបានមកឈប់ពីនៅថៃយ៉ាងម៉េចដែរបានត្រឡប់មកប្រទេសកម្ពុជាវិញមូលហេតុអីដែលថាបាក់ទៅដែរអបើគេថាមិនមែនថាល្អមិនថាល្អណាស់ណាទេយើងថាយើងវាលំដាប់អាចថានឹងឈរជួរមុខបានអញ្ចឹងណាបាទតែគេអាចអាចព្យាយាមលើកយើងឲ្យច្រើនអូអញ្ចឹងពេលដែលយើងគិតថាយើងហាត់នៅថៃយើងនឹងអាចមកកម្ពុជានឹងគេថាល្បីលំដាប់កម្ពុជាអីចឹងទៅបាទតទៅពេលមកដល់កម្ពុជាគេអត់លើកតម្កើងយើងយល់ទៅគេអត់ស្អីចាប់គូមិនខ្មិចអាហ្នឹងវាមិនខ្មិចខ្ញុំតួខ្ញុំល្អប៉ុណ្ណាក៏នៅតែជួបជាតិទុំជាតិណាប៉ះជាតិនេះឯងដដែលបាទអូចុះតើអ្នកអន់ជាងខ្ញុំគេប៉ះបើទេអូអញ្ចឹងខ្ញុំមានអារម្មណ៍ខ្ញុំខំទៅហាត់ដើម្បីយកមកឆុំមកយកកបីដើម្បីជាតិបាទតែអញ្ចឹងទៅវាអត់ណីខ្ញុំក៏ផ្អាឈុំមកអាយ៉ាមកយ៉ាធុំហ្មងអូខ្ញុំជុំមកយ៉ាធុំបានខ្ញុំសម្រាប់ចាំខ្ញុំចូលប្រកួតវិញព្រោះខ្ញុំឃើញគេប្រកួតអញ្ចឹងខ្ញុំមានអារម្មណ៍ថាយើងជាកីឡាករមនុស្សដែរអញ្ចឹងបាទមានអារម្មណ៍ថាជាមជួសំបីដល់ថ្ងៃហ្នឹងបាទខ្លួនឯងប្រកួតអត់កើតទេបាទគាត់ឲ្យបើកមើលតាប៉ោះគេវាយទេមានអារម្មណ៍ថាបងអញនៅដល់ឥឡូវអញប៉ុណ្ណាដល់ប៉ុណ្ណាបាទហើយអញ្ចឹងមានន័យថាខំឈប់ហាត់នៅប្រទេសថៃមកដល់ខ្មែរដើម្បីវាយជាមួយគូអន្តរជាតិបាទបាទតមកដល់ខ្មែរហ្នឹងខាងគេចាប់គូគេអត់ឲ្យវាយអន្តរជាតិទេគេឲ្យវាយខ្មែរគ្នាឯងទៀតពេលដែលវាយខ្មែរគ្នាឯងអញ្ចឹងបានតម្លៃខ្លួនប្រមាណដែរ400,000អូ400,000រៀលស្មើនឹង100ដុល្លារបាទបាទហើយមកហាត់នៅខ្មែររយៈពេលប្រមាណបានគេចាប់ដើមចាប់ឲ្យវាយគូអន្តរជាតិខ្ញុំមកហាត់នៅមួយគូអេហើយជាអត់ដល់មួយខែបាទអត់ដល់មួយខែខ្ញុំឡើងខ្ញុំឡើងកោតខ្ញុំមួយខែខ្ញុំព្យាយាមហាត់ខ្ញុំថ្ងៃដែលចាប់គូជាលើដំបូងមកនៅមកគូអីខ្ញុំវាយខ្មែរខ្មែរបាទតែខ្ញុំវាយបើសន្លប់សន្លប់ទឹក2អូបាទអញ្ចឹងចាប់តាមវាយអន្តរជាតិតែម្ដងហើយខ្ញុំទៅប្រកួតប្រាក់លានទៅប៉ោះ
នៅស្ថានីយ៍បាយ័នបានលេខ2ទៀតបាទអានឹងខ្មែរគ្នាឯងហ្នឹងហើយបាទហើយឥឡូវងាកបកសួរសំណួរវិញមានអ្នកគ្រប់គ្រងគុណខ្មែរជាច្រើនគេឆ្ងល់ថាមិនបានអេរដ្ឋាដែលពីដើមឈ្មោះមនរដ្ឋាហាត់នៅក្លឹបការិយាល័យទី5កងទ័ពជើងគោកដែលមានលោកគ្រូម៉ាំងម៉នជាលោកគ្រូប្រចាំក្លឹបបាទគេសួរថាហេតុអ្វីបានជាផ្លាស់ប្ដូរមកហាត់នៅក្លឹបលោកគ្រូអេវិញមូលហេតុអ្វីមូលហេតុដែលគាត់តែខ្លួនមានអត្តពលហើយបាទនៅក្លឹបប៉ាម៉នគឺពិបាកខ្លាំងណាស់ចាប់គូបាទជួនកាលក៏បានវាយជួនកាលមកបានវាយបាទហើយជីវភាពខ្វះអូខ្វះខាតអីខ្លះដែរពេលដែលនៅក្លឹបការអេរ៉ៃទី5ខ្វះខាតច្រើនទៅជីវភាពខ្វះទៅពុកពងគ្រួសារបាទអាក្លឹបអ្នកពិបាកឬមួយក៏យើងផ្ទាល់នៅពិបាកក្លឹបពិបាកហើយយើងពិបាកថែមទៀតអញ្ចឹងមានថានៅក្លឹបហ្នឹងអត់ស្ូវបានចាប់គូវាយហ្នឹងហើយចាំមិនដឹងថាមូលហេតុអ្វីបានអត់ស្ូវចាប់បានគូវាយហ្នឹងអានយើងពិបាកនិយាយផ្សេងហ្នឹងមកគេជាងការក៏បានវាយជាងការក៏អត់បានវាយណាអូតែមកក្លឹបគ្រូអេអាសាបានវាយបាទហើយមកវាយតែបានមកគូវាយអន្តរជាតិទៀតបាទចុះពេលចាប់ដើមវាយគូអន្តរជាតិបានតម្លៃខ្លួនប៉ុន្មានដែរ300ដុល្លារអូ300ដុល្លារបាទ300ដុល្លារវាគ្រាន់ណាស់តែស្មើប្រហែលគេវាយតាមវត្តនៅប្រទេសថៃបាទខ្ញុំថានេះយើងមិនប្រអន់សពយើងទេមិនលើកសពគេបាទគ្រាន់តែវាព្រៀងភាកបាទអូវាយទៅតាមសារផងក៏បាទនេះយើងនិយាយតែការពិតហ្នឹងយើងមានអបសាទយើងធ្លាប់វាយនៅប្រទេសថៃបើវាយតាមវត្តគាត់បញ្ជាក់ឲ្យគឺតម្លៃខ្លួនវាយតាមវត្តនៅប្រទេសថៃគឺជាង200ដុល្លារបាទហើយសម្រាប់វាយនៅប្រទេសយើងបើតាមថៃគឺទោះហ្នឹងគឺតម្លៃបាទជាង300ដុល្លារបាទអញ្ចឹងលើខ្វះនេះតិចតួចដែរបាទហើយឥឡូវនេះឥឡូវយើងសួរពីបញ្ហាដែរឥឡូវនេះគឺអេរដ្ឋាមិនអាចឡើងប្រកួតបានទៀតទេដោយសារតែមានបញ្ហាលបុះជើងក្រោយជួបករណីគ្រោះថ្នាក់ចរាចរណ៍ឥឡូវយើងបកទៅសួរករណីគ្រោះថ្នាក់ចរាចរណ៍វិញពេលហ្នឹងអេរដ្ឋាមកពីណាបណ្ដាមានជួបគ្រោះថ្នាក់ចរាចរណ៍នេះយ៉ាងហ្នឹងចេញពីផ្ទះលោកគ្រូអេហ្នឹងទៅទៅផ្ទះបាទទៅចេញទៅបងបាទថាមកជិះមកអាហ្នឹងទៅបងមកអែបាទខ្ញុំក៏ទៅមានចាំថ្ងៃពេលហ្នឹងមានចាំថ្ងៃទីចាំទាំងអស់ហ្នឹងថ្ងៃ25ថ្ងៃបងមកអែថ្ងៃទី25ខែ12បាទប្រហែលជាវេលាម៉ោងប៉ុន្មានដែរម៉ោង6ម៉ោង7ហើយជាវេលាម៉ោង6ម៉ោង7ពេលហ្នឹងឮថារបួសធ្ងន់ដែរហេតុត្រង់ណាខ្លះពេលហ្នឹងពោះអាយ៉ាពោះហើយនឹងដាច់សរសៃជើងដាច់សរសៃពោះវាពោះពេលហ្នឹងពេលហ្នឹងស្លប់ឬមួយក៏ដឹងខ្លួនខ្ញុំតតែខ្ញុំមកដល់ពេទ្យគ្រូសាមកហើយបានដឹងបានស្លប់អូអញ្ចឹងមានថារបួសធ្ងន់ដែរពេលនឹងបើកលឿនទេខ្ញុំអត់ទេខ្ញុំណាមួយទៅនាំកូនសើម្នាក់គេសើថ្មីអញ្ចឹងសើប្អូនអញ្ចឹងបាទឲ្យគេជូនទៅយកម៉ូតូហ្នឹងហើយខ្ញុំមករៀបបើកលឿនចោលគេដូចស្អាតគេអត់ស្គាល់ផ្លូវទេគេបែរហ្នឹងបាទខ្ញុំអត់ស្គាល់ផ្លូវទេបាទអញ្ចឹងបើខ្ញុំខំមកបើកចាំគេតិចតិចតែបាទថាដូចគ្រូខ្ញុំហ្មងខ្ញុំជឿតែមានគ្រូបាទព្រោះខ្ញុំមើលទៅទៅផ្លូវមកគឺតលីទៅបងហើយខ្ញុំមិននឹកស្មានថាពេលខ្ញុំជិះចេញមកផ្ទះផ្លូវគឺជាអៀនបាទហើយមិនដល់មុខហ្នឹងវាតលីអញ្ចឹងជឿថាអានេះមកពីគ្រូរបស់យើងហ្នឹងហើយបាទរឿងនេះហើយក៏ដេកពេករយៈពេលប្រហែលដែរពេលហ្នឹង2ខែ2ខែហើយបើសិនជាគិតពីប្រាក់ចំណាយវិញអស់ប្រហែលដែរដេកពេត2ខែនេះច្រើនច្រើនបាទបើសិនជាសមត្ថភាពខ្ញុំផ្ទាល់គឺអត់មានលទ្ធភាពមួយបាទមានសពរស់ជនជួយច្រើនបាទបាទហើយខ្ញុំក៏អរគុណដែរបាទកាក់កបាក្រហមបាទគឺបានជួយខ្ញុំច្រើនហើយបងប្អូនខៅសពក្នុងសពគេបានមូលធិមកជួយខ្ញុំច្រើនខ្ញុំក៏មានជីវិតហួរដូចនេះដូចការថ្មីអញ្ចឹងបាទដូចការថ្មីអញ្ចឹងបាទគេអត់មានសង្ឃឹមប៉ុណ្ណឹងបាទអូពេតថាអត់មានសង្ឃឹមបាទឥឡូវនេះគឺអាចបន្តជីវិតទៀតក៏ប៉ុន្តែមិនអាចបន្តជីវិតនៅលើសាវៀនបដាទេដោយសារតែជើងទាំងពីរហ្នឹងគឺមិនអាចដំណើរការជាធម្មតាឬទីមុនគឺកម្លាំងឯងវាមាំមុនតែបើដល់ជើងយើងវាអត់មានកម្លាំងទប់បាទតែនៅតែស្រឡាញ់ព្រោះនេះគឺដំពីធម្មជាតិមកមកស្រឡាញ់ហ្មងចាប់ដាំហាត់បដាលតាំងពីអាយុប្រហែលដែរ8ឆ្នាំចាប់តាំងពីអាយុ8ឆ្នាំឥឡូវនេះ24ឆ្នាំបាទ24ឆ្នាំហើយនឹង8វា26ឆ្នាំហើយ
បាទអញ្ចឹងអាចធ្វើគ្រូគេបាន6 10ឆ្នាំហ្នឹងបើសិនជាទេបើសិនជាមានអុកញ៉ាឯកដំណាគាត់ស្រឡាញ់គុណខ្មែរគាត់បើក្លឹបឲ្យអេរដ្ឋាមកប្រហាត់អញ្ចឹងតើអេរដ្ឋាខ្លួនឯងហ្នឹងអាចប្រហាត់សិស្សបានអត់ជំរុំខ្ញុំអាចប្រាប់តម្លៃហើយទីទួចបានអញ្ចឹងតើបើខ្ញុំមកកាន់ស៊ីខ្ញុំពិបាកព្រោះខ្ញុំមកតំជំហរបាទខ្លាំងខ្លាំងជាងខ្ញុំមានតំជាហៀងបាទអញ្ចឹងមកជាងនេះអត់តំខ្ញុំខ្លាំងតែពីបច្ចេកទេសអីអាចប្រាប់បានបាទបាទអញ្ចឹងឥឡូវកាលពីមុនខ្ញុំឆ្ងល់ឥឡូវនេះបានជួបជាមួយអ្នកបដាផ្ទាល់តែម្ដងហើយចំណងនេះក៏ត្រូវបានបញ្ចប់ត្រឹមអ្នកបដាអេរដ្ឋាចង់សួរថាខ្ញុំមើលតាមគូទូកហ្នឹងណាមុននឹងគេឡើងសៃវៀនគេនិយាយថាធ្វើមាត់ជីបអូជីអូនិយាយថាសូត្រមុនអាគុំគេថាអញ្ចឹងឥឡូវសួរកលាករផ្ទាល់តែម្ដងមកទល់នឹងឥឡូវតើការប្រកួតមានតែងបញ្ចុះមុនអាគុំគេថាឬអត់ជារួមទៅហ្នឹងគឺស៊ីសុងលោកអ្នកជឿបាទតែខ្ញុំជឿជាងពេលមុនខ្ញុំអត់ឆ្លប់បញ្ចុះដែរបាទខ្ញុំបញ្ចុះតែខ្ញុំអត់មានបានប្រើបល័យប្រើទេខ្ញុំធម្មជាតិទៅមកតែខ្ញុំអាចឲ្យខ្ញុំបញ្ចុះបាទនៅខ្លួនបាទហើយពេលដែលមុនបញ្ចុះហើយនឹងក្រោយបញ្ចុះគាត់ថាខ្លួនឯងផ្លែកអីអត់ផ្លែកផ្លែកយ៉ាងម៉េចដែរលើជួយបញ្ជាក់មើលមានអ្នកឆ្ងល់ច្រើនណាស់យើងបាទបញ្ចុះមកហ្នឹងអញ្ចឹងវាមានអារម្មណ៍ថាជីវិតយើងវាអាក្នុងខ្លួនយើងវាខ្លះហើយតែវាដូចថាដែលយើងយើងបដោះអញ្ចឹងមានអារម្មណ៍ថាស្រាខ្លួនបាទធម្មតាធម្មតាដល់ពេលដែលយើងមានចោះអញ្ចឹងមានអារម្មណ៍ថាពិបាកក្នុងខ្លួនជួនកាលទៅវាក៏ចេះចាប់ក្នុងខ្លួនចប់ចាប់ហ្មងវាចប់ចាប់ច្រើនបាទហើយខ្ញុំលឺអ្នកបណ្ដាខ្លះគេនិយាយថាមានមន្តអាគមខ្លះសូទៅគេវាយអត់ចេញហ្មងគេវាយដូចកាំងហ្មងអាហ្នឹងវាមានប៉ិនមែនសម្រាប់អ្នកបណ្ដាផ្ទាល់ហ្មងអាចមានហើយជឿតែមានតែខ្ញុំធ្លាប់ជួបបាទបបជួសបកាំងសាគេហ្នឹងហើយសបទៅទៅអាហ្នឹងមុនអត់តឡើងវាយហ្នឹងបាទខ្ញុំតែហ្នឹងខ្ញុំប្រកួតនៅ TTN បាទ CTN បាទហ្នឹងហើយតែខ្ញុំប្រកួតហ្នឹងខ្ញុំតែគាត់មកបាត់ដងតែខ្ញុំមិនថាខ្ញុំមិនជឿខ្ញុំជឿក្រៃខ្ញុំជឿតិចខ្ញុំអន់តិចបាទភាសាខ្ញុំអាងឲ្យខ្ញុំបញ្ចុះដែរទៅពេលហ្នឹងខ្ញុំក៏ចេះមើលមុខនិយាយលេងសើចមកគាត់សុំទៅពេលហ្នឹងខ្មែរគ្នាឯងតែបាត់ដងហ្នឹងហើយបាទចៅចេះខ្ចីអូចៃចៃខ្ចីមែនចៃចៃអាំងគ្រូចៃចៃអាំងដែរចៃខ្ចីខ្ញុំបាទសុំគាត់តែគាត់ហូបដែរបាទសុំតែហូបចង់ដឹងយ៉ាងទៅបាទក៏អត់តមកឡើងគេចប់ពោះខ្លាចប់មែនតែយើងឃើខ្លួនឲ្យអស់រំដៅមកឲ្យនឹងឡើងប្រកួតអញ្ចឹងចប់ជាចប់ពោះខ្លាជាឆ្ងល់ហ្នឹងចប់ពោះចប់អត់ជឿក៏អត់ចេញចប់ពោះហ្មងទៅទៅប្រាប់ប៉ាមុនហ្នឹងបាទប៉ាខ្ញុំស្គាល់របស់គេហើយហើយគាត់មានធ្វើម៉េចដាក់យើងអត់គាត់ណាគាត់ចេះដែរណាបាទគាត់ក៏ដោះហើយចឹងតែយើងក៏វាយស្រួលតែមិនថាលក្ខណៈសត្វស្រួលដោះអស់ភ្លាមណាគឺនៅអ៊ូតែយើងអាចយើងទ្រាំបានចឹងណាសង្ស័យក៏បញ្ចុះក្នុងទឹកមែនអត់ទេវាច្រើនខ្ញុំមែនទៅចៅលើពួកអត់បងវាច្រើនគឺច្រើនទៅស្អីបាត់បងគាត់តែគាត់មានគ្រូចាស់វាដែរច្រើនចឹងបាទអ្នកបាត់បងសវោសិតតែអ្នកមុនអាគមគេថាអតាមលោកគ្រូវិដាម្ដាំថាពីមុនណាមានមុនការប្រកួតគាត់ដើររថ្នាំដើររអីមកដាំមុជទឹកដាំផឹកមកទល់ដល់ឥឡូវមានអំពើបែបសកម្មភាពបែបហ្នឹងទៀតនោះដូចជាសាបសាបងហើយឥឡូវបាត់អស់ឥឡូវមានតែខំប្រឹងហាត់ខ្លួនឯងបាយឈ្នះបាទអូអរគុណច្រើនបាទឥឡូវយើងបានជួបជាមួយអ្នកបដាផ្ទាល់យើងសំភារអស់ហ្មងកុំខ្វល់បាទមិនងាយបានជួបឯអ្នកបដាបាទបាទហើយយើងនឹងអសន្យាថាយើងនឹងដំណើរការកម្មវិធីនេះរហូតបាទជារៀងរាល់សប្តាហ៍តែម្ដងឥឡូវនេះក្រោយពីបាត់បង់សមត្ថភាពឡើងសៃវៀនប្រកួតបាទក្រោយជួបគ្រោះថ្នាក់ចរាចរណ៍តើចង់បន្តអាជីពអីបន្តទៀតសម្រាប់វិថីជីវិតឥឡូវខ្ញុំអត់តាន់កើតទេបងសាយខ្ញុំចិត្តនឹងគួរសាយដែរហើយខ្ញុំក៏បាទនិយាយមួយវិញខ្ញុំស្រឡាញ់គាត់ថាបើខ្ញុំធ្វើអត់កើតអញ្ចឹងគាត់មានពូគាត់ធ្វើជាជាងឡានហ្នឹងបាទគាត់ហើយគាត់ក៏និយាយមួយពូគាត់ដែរថាខ្ញុំធ្វើអត់កើតទេខ្ញុំធ្វើលើកធំនៃអត់កើតទេពូគាត់ក៏យល់ផងថាអញ្ចឹងយកមកក៏គាត់ក៏នៅតែម្នាក់ឯងអញ្ចឹងឲ្យខ្ញុំជួយចម្លែកជំនួសជើងគាត់តិចតួចអញ្ចឹងណាបាទតាមមួយកូនជើងគាត់ក៏ពិបាកបាទអញ្ចឹងបាទអញ្ចឹងយើងបានយើងគាត់បានគាត់បានយើងទៅលំពឹងមួយដែរព្រោះគាត់អត់សូវនៅកន្លែងទេ
បាទគាត់បងអញ្ចឹងយើងអាចទៅជួយមើលការគាត់ត្រូវគាត់បានអញ្ចឹងបាទអញ្ចឹងក្រោយពីមិនអាចមានសមត្ថភាពឡើងសៃវៀនអេរ៉ូថាចង់បន្តអាជីពជាជាងឡានម្ដងបាទមានដងអត់ជាងឡានហ្នឹងឡំវាយបណ្ដោភុងផាំងភុងផាំងដល់មកកាន់ខ្ចៅទៅល្វីងមកដោះអញ្ចឹងមានអាចទៅរួចអត់ទៅខ្ញុំគាត់ថាបើគេធ្វើបានយើងក៏ធ្វើបានបាទអូស៊ីសុងយូរយើងហ៊ានបាទសំខាន់លើការយកចិត្តទុកដាក់របស់យើងបាទអីឥឡូវបកសួរសំណួរថ្មីក្រោយតិចក្នុងអាជីពជាអ្នកបដាលតើការប្រកួតជាមួយអ្នកណាដែរដែលគាត់ថាជូចត់ជាងគេបបាក់វាយហ្មងហ៎ហួយឡៃត្រាអូជាមួយឡៃចត្រាឡៃចត្រាឥឡូវប្រៀបធៀបមើលគាត់ឲ្យជាមួយនឹងយើងខុសគ្នាយ៉ាងម៉េចដែរបច្ចេកទេសគាត់យ៉ាងម៉េចគាត់ខ្លាំងឡៃណាគាត់ខ្សោយឡៃណាខ្ញុំបាទខ្ញុំផ្លោមនៅគេឡៃដែរខ្ញុំគាត់ស្គាល់ថាខ្ញុំនៅតែថាខ្ញុំមិនកាញ់មកទៅប្រៀបឡៃត្រាបាទគឺខ្ញុំចាញ់កតាធម្មជាតិបាទគាត់កពស់គាត់ខ្ញុំចូលអត់ចោះតែប៉ុណ្ណឹងអូបើតាមមកទៅប្រៀបក្បាច់អីខ្ញុំអាចជាតបហើយគ្នាអូខ្ញុំមានបច្ចេកទេសមួយតោះថាអ្នកចូលគេខ្ញុំអត់បានតោះជើងក្រោមហ្នឹងហើយខ្ញុំភាសាមានបច្ចេកទេសបដូរគេច្រើនបាទអញ្ចឹងអ្នកចូលគេខ្ញុំពិបាកបាទអញ្ចឹងការជួចត់នៅលើជីវិតអ្នកបដាលហ្នឹងគឺការប្រកួតដែលជួចត់ជាងគេជាមួយនឹងកីឡាករឡៃចត្រាដែលពេលហ្នឹងស្លាប់ទឹកទីម៉ាពេលហ្នឹងខ្ញុំអត់ស្លាប់ទេអូចាញ់បន្ទុកខ្ញុំអត់សមត្ថភាពឈប់អូពេលហ្នឹងខ្ញុំចាំខ្ញុំឈប់អត់សូមគេឈប់ការប្រកួតហ្មងបាទអាហ្នឹងពេលហ្នឹងយ៉ាងម៉េចបានឈប់សូមគេឈប់ហ្មងនៅឃើញតែមួយតែនៅមួយទៅខ្ញុំថ្ងៃហ្នឹងខ្ញុំប្រឡងថាខ្ញុំអស់ដៃអស់ជើងខ្លាំងមែនតើហ្មងអស់ដៃអស់ជើងហ្នឹងខ្ញុំអស់ដៃអស់ជើងខ្លាំងដូចប្រកួតរដងដងគឺអស់ដៃអស់ដៃអស់ជើងហ្នឹងតែថ្ងៃហ្នឹងខ្ញុំអស់ដៃអស់ជើងខ្លាំងព្រោះខ្ញុំសបាតចាប់ចាប់ឡាំច្រើនបាទសបាតចាប់ច្រើនបាទចាប់ព្រោះខ្ញុំបើយើងមិនសបាតចាប់គឺចាប់គេជាប់ព្រោះគេខ្ពស់បាទអូអញ្ចឹងការប្រកួតនេះពិបាកត្រង់តែគេខ្ពស់ជាងតែបច្ចេកទេសបហាគ្នាទេបាទហើយចោពេលដែរនៅពេលដែរយើងបោះបង់ចោលការប្រកួតកណ្ដាលទីអញ្ចឹងមានពាក្យណាចោលថាស៊ីលុយស៊ីអីអត់ពេលហ្នឹងអត់ដូចជាអត់មានតែគាត់ថាគេចោលយើងថាយើងឆ្លើយថាសហព័ន្ធណាចោលយើងញ៉ាកណ្ដាលថាយើងឆ្លើយអូជាអត់ដល់ពេលយកប្រាប់គេចោលយើងខ្ញុំក៏វិវាទដែរកូនខ្ញុំជួបវាយហើយខ្ញុំជួបវាយហើយតែគាត់អត់ស្ដាប់អត់ឮទេគាត់ឡាយរាប់គាត់ថាយើងឆ្លើយអត់ប្រាប់គេដើរដើរចេញអាចចេះតែដើរចេញវិញបើខ្ញុំប្រាប់ថាអត់ហើយគេមិនប្រមោកណ្ដាលបន្ទុករកយើងទៅហើយគេមិនចាប់ដៃលើត្រាយើងនៅលើហ្នឹងគឺនៅចាំទទួលលុយដែរតាបាទយើងមានបានតែដើរចុះព្រោះព្រោះណាយើងបាទអត់ប្រតិភពយើងមិនខ្ញុំក៏វិវាទថាខ្ញុំជួបវាយហើយខ្ញុំវិវាទបាទបាទអញ្ចឹងពេលហ្នឹងគឺអត់មានពាក្យចចាមអារាមថាស៊ីលុយទេតែអញ្ញាកណ្ដាលក៏ដូចជាសហព័ន្ធចោទថាយើងឆ្លើយពេលហ្នឹងគេមានបណ្ដីឬមួយក៏មិនអត់អាការប្រកួតរយៈពេលប្រហែលណាហ្នឹងតែដល់ដោយសារតែហ្នឹងគេអត់ចាប់គួរវាយបែបបួតទៅដែរអូដោយសារតែគេថាយើងឆ្លើយគេក៏បញ្ឈប់យើងផ្អាករយៈពេលពីរដោយសារណាដែរទូទៅតែយើងថាយើងឈប់វាយយើងរីកវាហ្នឹងគឺទូទៅតែយើងកម្មភាពកលាកោដែលច្រើនទៅធ្វើបួយមានអត់ណាវាពីណែនទៅគឺចប់មកវាយយើងម៉ាំងមកយើងណែនយកកើតយើងអត់មានអីកម្មវិធីតែនិយាយកើតយើងមានរវីក្បាលសុំសុខទៅប៉ុណ្ណាបាទឥឡូវសំណួរជាបន្តគឺខ្ញុំលឺភាគច្រើនគេនិយាយថាតម្លៃខ្លួនកីឡាក៏បានតិចហើយត្រូវកាត់ចូលក្លឹបទៀតតើពាក្យនេះជាពាក្យពិតអត់ដែលត្រូវថាពេលដែលវាយមកត្រូវបង់ឲ្យគ្រូប្រមាណវាជាពាក្យពិតអត់អានេះខ្ញុំមិនសូវដឹងប្រមាណទេគាត់ថាជាក្លឹបគេក្លឹបគេអត់ដឹងតែអត់ដឹងបាទពេលខ្ញុំនឹងប្រហែលមកតែហ្នឹងស៊ីសុងរចិត្តយើងទេយើងជួយក្លឹបហើយនិយាយខែកមកក្រោយយើងក៏យើងកីឡាករក្នុងក្លឹបហ្នឹងគឺយើងវាយបានលុយច្រើនជាងគេអញ្ចឹងយើងជួយគាត់ទៅ100,000អញ្ចឹងទៅតែបើខ្ញុំនឹងមកគូអីគឺជួយគាត់ថា100ថាខ្ញុំវាយអត់400,000គឺគាត់យក40,000ហ្នឹង100មកក្លឹបគូអីអូអញ្ចឹងពេលនៅក្លឹបជាមួយលោកគ្រូម៉ាំងម៉នគឺគាត់អត់មានគិតភាគរយទីអីទេស្រាប់តែចិត្តចិត្តរបស់យើងតែពេលដែលផ្លាស់ប្ដូរមកក្លឹបលោកគ្រូអេគឺគាត់គិតភាគរយពីយើងបាទគឺបាទជុំទៅគាត់អត់គិតអីច្រើនណា400,000អញ្ចឹងគាត់យក40,000អូតែបើនឹងហ្នឹង10%បាទបាន100កាត់10រៀលបាទ300កាត់30រៀលពេលគាត់កាត់ទៅមកគាត់មកទិញម្ហូបអាហារយើង
បំពន់ការស្នាក់នៅអឺមិនមែនពេលហ្នឹងខ្ញុំគាត់តែចឹងណាព្រោះយើងថ្ងៃគាត់អត់បានទៅនៅផ្ទះគាត់ណាទេគាត់នៅផ្ទះជួចឹងគាត់ទៅគប់គុំនៅផ្ទះជួផងអូគប់គុំមកហាយយើងផងបាទឥឡូវអឺសម្រាប់ជីវិតអ្នកបណ្ដាលនេះរយៈពេល18ឆ្នាំហើយជួបការលំបាកអីខ្លះដែរនៅពេលដែលចូលវិលោកនៅក្នុងវិស័យបណ្ដាលនេះជួបជួបបញ្ហាអីខ្លះដែរបញ្ហាយូរទៅបញ្ហាគ្រួសារច្រើនបញ្ហាជីវភាពគ្រួសារបាទត្រូវគប់គុំទៅគាត់ជួបការលំបាកអត់ដែរមានលទ្ធភាពដល់បានចាយបាទខ្លះទៅយើងគប់គុំទៅដែរពួកយើងគាត់ឈឺអូអញ្ចឹងត្រូវការជួយទៅមើលជំងឺគាត់អូទៅជីវិតអ្នកបណ្ដាលពិតជាលំបាកមែនបាទតម្លៃខ្លួនតិចត្រូវតែចំណាយច្រើនពីច្រើនអ្នកបដាលគឺមិនសូវមានជីវភាពច្រើនទេបាទជាក់ស្ដែងថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook របស់បាទកីឡាករមុតខ្លឹមខ្មៅគឺបង្ហាញចេញមកគឺផ្ទះបាទផ្ទះសឹងតែមិនបានសបុកមន់ទេផងបាទផ្ទះជញ្ជាំងធ្លុះបាទក្បឿងបាយទៀតបាទហើយតាមរូបភាពហ្នឹងគឺគាត់ដើររត់ត្រីបោចតគូនបោចអីមកបរិភោគទៀតមើលទៅគួរអាណិតណាស់ហើយក៏មានកីឡាករខ្លះហ្នឹងគឺសរសេរលើបណ្ដាញសង្គម Facebook ក៏ៀបថាសរសេរវាយប្រហារគាត់ដែរណាចុះសម្រាប់កីឡាករខ្លួនឯងផ្ទាល់តើមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលឃើញគាត់បោះចេញមកការលំបាកបែបនេះខ្ញុំមានអារម្មណ៍ថានិយាយចិត្តខ្ញុំផ្ទាល់បាទខ្ញុំមានអារម្មណ៍ខ្ញុំខ្លោចសាខ្លាំងបាទតែខ្ញុំមានលទ្ធភាពក៏ខ្ញុំជួយគាត់ខ្លះដែរតែប្រហែលច្រើនដល់បាន 100,000 ទៅ 50,000 ដែរអញ្ចឹងគិតខ្ញុំផ្ទាល់តែខ្ញុំអត់តមានលទ្ធភាពផ្សាយខ្ញុំនាំមួយបញ្ហាខ្ញុំទៅដល់ថ្ងៃខ្ញុំចូលយកការអញ្ចឹងខ្ញុំអត់តមានលទ្ធភាពតែខ្ញុំអាចខ្ញុំមានការខ្ញុំក៏អាចមានលុយជួយគាត់ដែរបាទពួកខ្ញុំខ្លោចចិត្តដែរខ្ញុំពិបាកប៉ុណ្ណឹងហើយគាត់ពិបាកលើខ្ញុំទៀតបាទគេខ្ញុំខ្លោចចិត្តខ្លាំងអញ្ចឹងខ្ញុំក៏ចំណងពណ៌ទៅកលាករមួយចំនួនណាជួយកុំបំបាក់ចិត្តនេះឯងជួយលើគ្នាតិចទៅបាទខ្ញុំក៏ជាកលាករម្នាក់ដែរមិនដើម្បីអីល្បាយនេះទេបាទហើយខ្ញុំក៏អត់មានសាយទៅប្រកួតអីទៀតដែរគាត់ថាខ្ញុំនៅតែស្រឡាញ់វិស័យកីឡានេះចឹងហើយខ្ញុំឃើញបងអែមឡងខ្មៅខ្ញុំមានថាខ្ញុំខោចិត្តខ្លាំងហ្មងបាទឃើញហើយកីឡាករមុតក្លឹមខ្មៅបាទពីមុនឈ្មោះអែមក្លឹមខ្មៅពីមុនគាត់កូនសិលគ្រូអានច័ន្ទសផលបាទឥឡូវមកដូរដាក់មុតក្លឹមខ្មៅវិញហើយគាត់គឺជាកីឡាករមួយរូបដែលមានឈ្មោះបោះសម្លេងដែរហើយតែងតែឃើញមុខនៅលើសង្គមច្រើនដែរអត់ដឹងថាយ៉ាងម៉េចទេបានជាគាត់មើលទៅជួបបញ្ហាជីវភាពបាទហើយឥឡូវនេះជាចុងក្រោយមានពាក្យពេចន៍ផ្ដាំផ្ញើយ៉ាងណាដល់សប្បុរសជនសម្រាប់ជួយខ្លួនឯងក៏ដូចជាផ្ដាំផ្ញើដល់សហព័ន្ធយ៉ាងម៉េចដែរដើម្បីឲ្យការគុណខ្មែរយើងមានការអភិវឌ្ឍថ្ងៃស្អាតផ្ដាំផ្ញើទៅទីសហព័ន្ធឲ្យដល់តែមើលបាទខ្ញុំក៏ណាសូមម្យ៉ាងថាជួយលើកកលាករដែរគ្នាគេគ្រប់ផងបាទខ្ញុំមានអីទេខ្ញុំលើអាចថាខ្ញុំមានជីវិតខ្ញុំអាចថាខ្ញុំតែមកទេបានព្រោះខ្ញុំបើឈប់បាយអានឹងផ្សាយនេះដែរហើយបងអាយរបស់គាត់ក៏នៅទៅបន្តនឹងនិស័យហ្នឹងទៀតអញ្ចឹងខ្ញុំចប់ខ្ញុំផុតហើយតែនៅគាត់នេះយើងអសូមអាយដំតែមើលហ្នឹងគាត់អ្នកកងសូមឲ្យកុំបញ្ជាន់គ្នាលើគ្នាតិចមកបាទអត់គ្នាមានចំនួនតិចមកតែគប់កូនគ្រួសារឬតើគាត់មានកូនមួយកូនពីរទៀតហ្នឹងខ្លាំងខ្មៅណាបាទអញ្ចឹងសូមតបដែរតាមទៅកលាករមួយចំនួនធំធំល្បីល្បីណាកុំបាយបាហាកលាករនេះអីអីមើលដូចជាកលាករស្រុកគេលើកគ្នាគេគេអត់លើកគេអត់ចង់ខ្លួនឯងទេគេលើកគ្នាគេឲ្យល្បីខ្ញុំចាំបានណានៅកលាករក៏ល្បីសុខថាំងដែរគាត់ជាកលាករម្នាក់ដែរឯកោបាទតែលើគាត់មានវិស័យសូកេគេលើកខ្លាំងតែវាមួយគេក្មេងយើងចាស់ចឹងតែគាត់ថាយើងមិនទៅប្រជានិភពគ្នាឯងចឹងសូមជួយលើតិចមកយើងកលាករដូចគ្នាតាពីមុនយើងធ្លាប់ក្រដូចគ្នាតាបាទមិនកាត់មកភ្លាមមានភ្លាមហើយក៏មិនអ្នកឯងទៅចាប់បានវាយដបងដបៃភ្លាមដូចគ្នាណាបាទខ្ញុំចាំមកកាលខ្ញុំនៅវាយខ្ញុំទៅទួយអាយនោះគាត់វាយល្អតាបាទតែគាត់តាមភ្លាក់គាត់មកគាត់ជីវភាពគ្រួសារគាត់សង្ស័យទៅមានប្រពន្ធទេបានវាយខ្សោយហើយហ្នឹងតែតែមានបាទ
មិញខ្ញុំថាអំពីនេះដើម្បីបញ្ចប់ឥឡូវខ្ញុំមានសំណួរមួយទៀតដែលប្រិមត្តជាច្រើនចង់ឆ្ងល់ចង់ដឹងចង់សួរបាទអានេះខ្ញុំឮតាមគេថាអ្នកគ្រប់ត្រណាគេលើកឡើងថាតើតែមានខ្សែបានវាយបានឆាប់អាសាបានវាយគូហើយសម្រាប់អ្នកអត់ខ្សែអញ្ចឹងទៅអត់ងាយបានវាយទេពីបីខែឡើងមកម្ដងនោះឡើងមកវិបត្តិដបងឡើងមកខាត់ឆ្ងាយឆ្ងាយក៏ជីឡានមកពីបីថ្ងៃបាទដេកនៅផងអស់លុយអស់លុយទៅវិញទៀតបាទអារឿងហ្នឹងយ៉ាងម៉េចដែរហើយជួបជាមួយកលាកបតតែបងនិយាយចេញពីចិត្តហ្មងបាទចៃបងខ្ញុំខុសបាទកាលណាវាមែននេះទេកាលណាអាហ្នឹងវាអាចជាការប៉ិតដែរថាបាទដូចខ្ញុំផ្ទាល់ខ្ញុំតែខ្ញុំនៅប៉ុយប៉ែតបាទខ្ញុំវាយតែជំនួសគេទេខ្ញុំអត់មានឈ្មោះវាយខ្លួនឯងផ្ទាល់ពេលហ្នឹងវាយនៅប៉ុយប៉ែតឬវាយនៅភ្នំពេញវាយនៅភ្នំពេញតែខ្ញុំនៅក្លឹបប៉ុយប៉ែតបាទពេលហ្នឹងក្លឹបប៉ុយប៉ែតក្លឹបអីគេនៅក្រុងប៉ុយប៉ែតឈ្មោះក្លឹបអីគេពេលហ្នឹងក្លឹបក្រុងប៉ុយប៉ែតហ្នឹងក្លឹបក្រុងប៉ុយប៉ែតហ្នឹងហើយលោកគ្រូណាអ្នកប្រហាត់គ្រូថៃអ៊ុនណាប្រហាត់អូមិនពេលហ្នឹងមិនដែរមានរងថាយើងល្អឯងសម្រាប់ក្នុងក្រុងយើងល្អឯងបាទនៅក្នុងស្រុកយើងល្អឯងគឺអាចថាឈរជួរមកបានយើងអាចថាមិនតែខ្លាំងអីណាដូចអាយត្រាទេគាត់យើងអាចឈរជួរមកបានតែយើងចាញ់អាឡាយត្រាមួយតែមានអត់អីបាទហើយអាយថាគឺស្រុកខ្មែរយើងចេះអ្នកដែលអ្នកដែលល្បីបាទគឺវាយងាប់មកបាទអត់មានពេលវាយទេហ្នឹងហើយពេលខ្លះពេលខ្លះមួយសប្តាហ៍វាយវាយពីពីកម្មវិធីក៏មានដែរកលាករមួយចំនួនណាហ្នឹងហើយតែកលាករខ្លះអត់ល្បីអត់មានខ្សែអត់មានប៉មានពួកមកខែពីរខែវាយមកម្ដងអត់ចង់បានទៀតបាទដូចក្លឹបប៉មងលើ stop ទុកកលាករថ្មីថ្មីមកនេះអត់បានវាយអីរត់ទៅផ្ទះរត់អស់បាទចុះគ្នាជីវភាពកោសលពិបាកដែរគ្នាមកអាហ្នឹងហើយតែបាទយើងមកថាកលាករយើងធ្វើជាកលាករក៏លុយលឿនហ្មងពីរមកទេមកទាំងហ្មងបាទគឺមានឈ្មោះប្រកួតទៅអស់លុយលឿនតែគាត់ណាយបើយើងអត់បានវាយបាទអត់បានប្រកួតចប់បាទអឺពីមុនណាក្លឹបការរៀលទី5ហ្នឹងសិតតតកោមនបាទកោមនពីមុនជន់ផ្អៀងជន់ផ្អៀងសាវៀនមានមនអីខ្លះមកសាក់រួមមើលមនសម័យមនសម័យមនរែបាទមនម៉ាញបាទមនវិរមមនប្រាំងមនខួចបាទមនវណ្ណីអូចានចានសិតតចិត្តអូមនចណ្ណាអូច្រើនបាត់កងកលាក៏អស់ហើយស្អីជីវភាពឥឡូវគេចេញទៅធ្វើការសំថៃអស់ទៅកោចាក់ទៅការធ្វើសំថៃអស់បាទអឺអាឆ្ងល់មួយទៀតចាអឺមិនបានកលាក៏ភិកច្រើនដាក់តកោដាក់ឈ្មោះអីតាមលោកគ្រូចឹងដូចមិនដូចដូចច្រើនណាដូចដូចខ្លួនឯងចឹងអឺអេរថាមរថាឈ្មោះពិតអីគេអង្គផាអង្គផាណានៃអឺអើពីច្រើនគឺដាក់តកោតាមគ្រូហ្មងខ្ញុំហ្នឹងវាមិនខ្ញុំអត់គិតថាគ្រូលើតកោណៃវាវាល្អហើយគាត់ថាយើងទៅក្លឹបណាខ្ញុំចង់ឲ្យក្លឹបហ្នឹងវាមានមុខបាទមកយើងដាក់ក្លឹបយើងដាក់តកោគាត់ហើយយើងដាក់នៅក្លឹបគាត់ទៀតគាត់កាន់តែមានមុខពេលយើងវាយឈ្នះអញ្ចឹងគេមើលឃើញបាទក្លឹបនេះល្អចេញមកល្អល្អក្លឹបហាត់សើហាត់អីល្អល្អអញ្ចឹងបាទតែធៀបបាត់ទៅគាត់បានយើងតែបើយើងមិនផឹកខ្លួនឯងក៏វាមិនកើតដែរបាទអញ្ចឹងមិនមែនអានឹងដាក់ឈ្មោះគ្រូតែបានវាយខ្លាំងអីណាដែរមិនមែនទេអូទីសុំតែយើងតែបើយើងមិនហាត់ខ្លួនឯងបាទមិនថងបងខ្លួនឯងគឺមិនទៅមុខទេបាទអឺយុវជនភាគច្រើនហ្នឹងគាត់ចង់ហាត់បដាណាតែគាត់ថាខ្លាចឈឺសាច់ឥឡូវសួរអ្នកកលាក៏បន្តទៅម្ដងពេលដែលឡើងវាយហ្នឹងមានអារម្មណ៍ថាឈឺអត់ពេលដែលយើងហាត់ច្រើនឆ្នាំអញ្ចឹងហាត់ឈឺអត់អានេះខ្ញុំបើសិនជាយើងប្រៀបធៀបជាមួយអ្នកអត់ហាត់ណាខ្ញុំលើកតែអ្នកអត់ហាត់ហ្នឹងអ្នកបាទបាទដូចជាខ្ញុំចឹងខ្ញុំបាទហាត់រាប់ឆ្នាំដែរបាទមិនមែនថាមិនមែនថាអត់មែនជាមិនជាសាច់មិនជាដៃទេណាបាទជាសាច់ឯគ្នាបាទខ្លាណាដែរវាយមិនឈឺបាទតែនេះចិត្តយើងនេះចិត្តយើងអាចចិត្តយើងចង់ឈ្នះគេនេះបាទតបមកតបមកវាយមកវាយវាយធម្មតាមកបាទឈឺនឹងតែឈឺតែទៅមិនមកយើងវាយគេគឺឈឺដែរគេចេះទ្រាំមិនបើយើងអត់ចេះទ្រាំបើយើងអត់មានចិត្តអត់មានឆន្ទៈខ្លួនឯងគឺអត់ទៅមកបាទគឺអត់ល្អបាទអត់ខ្លាំងជាងមានឆន្ទៈខ្លួនឯងថាយើងអាចឈ្នះម្នាក់ហ្នឹងយើងគេវាយយើងបានមិនក៏យើងវាយគេមិនបានអញ្ចឹងអាហ្នឹងចាមិនជាវាយយើងវាយគេទៅគេឈឺគេធំបានគេវាយយើងឈឺធំបានអញ្ចឹងយើងអត់មានឆន្ទៈខ្លួនឯងបាទ
អាហ្នឹងសំខាន់លើឆន្ទៈរបស់យើងបាទបុកសងជាមួយបច្ចេកទេសការវឹកហាត់បាទបាទហើយឃើញកីឡាករភាគច្រើនលបួបៃមកបៃមាត់អេរថាដូចជាអត់មានបៃអីបៃនេះស្នាមសង្ស័យថាអត់មានស្នាមបៃអត់សូវល្បីស្នាមអូស្នាមបៃថៃបៃនៅថៃបៃបៃនៅទៅថៃបាទបៃតាមវត្តហ្នឹងហ្មងហ្នឹងហើយថ្ងៃចាញ់អូបៃបៃថ្ងៃចាញ់ហ្នឹងបាទលបួកាលហ្នឹងមានដេនេះដេដេទាំងយប់ទៅដេដល់អង្កត់អូអត់មានភ្លើងទេដេមានភ្លើងតែប៉ាមួយបាទដេឡើងលើដល់ភ្នែកយើងនេះអូនំហៅប៉ុណ្ណាហើយបាទមើលទៅជីវិតណាប្រដាពិបាកមែនទែនបាទហើយបានប្រាក់ចំណូលតិចតែឈឺសាច់ច្រើនបាទក៏តែកលាករយល់ហើយតម្លៃខ្លួនបានច្រើនច្រើនដែរហ្នឹងបាទបាទមកតម្លៃខ្លួនច្រើនខ្សែក្បាត់អីច្រើនឥឡូវយើងឃើញខាងមុខនេះសតែពីរង្វាន់មានចាស់ពីរង្វាន់ឯខ្លះដែរនេះមាសមាសបាទមាសតែជ្រេះអស់ប្រិមត្តបាទបាទបច្ចេកទេសសំដាក់ឲ្យរូបគាត់ឲ្យចិត្តតិចបាទបាទនេះគឺជាឲ្យជួយកាន់នេះមកកាន់ឲ្យកាមេរ៉ាចាប់តិចបាទនេះគឺជាមួយដៃមាសបាទមាសអីដូចជ្រេះចាប់ហ្នឹងតំណាងទៅតំណាងឲ្យតំណាងបាទហ្នឹងមាសឆ្នាំ2000ប៉ុន្មានដែរហើយវាយក្នុងគីឡូប៉ុន្មានដែរពេលហ្នឹងអូនេះទីនេះគីឡូ54គីឡូ54អង្គតម្លើឡើយទេ54ហ្នឹងប្រហែលជាឆ្នាំប៉ុន្មានដែរពួកខ្ញុំខាងវាយអាថ្នាក់ជើងហ្នឹងគឺ3ឆ្នាំបាទនេះ54និង2បាទ54បាទនេះ48 48មានចាំឆ្នាំតែមួយណាឆ្នាំណាមួយណាឆ្នាំណាអូនេះឆ្នាំ2018អី2018 2008 2008អូយូហើយបាទជាងអត់មួយឆ្នាំមុនបាទបាទចុះមួយនេះអានេះហើយនំអាចចាក់តាំងណាបោះ54បាទ2009ហ្នឹង2009បាទខ្ញុំប្រកួតបាទចាំមួយទៀតនេះ51នេះសម្រាប់វាយ2010ណាហ្នឹងបាទខ្ញុំថាតាខ្ញុំធ្វើវាយឲ្យឆ្នាក់ជាតិអូព្រោះវាឈឺសាច់ដែរឈឺសាច់បានវាយចង់រងថ្ងៃបាទអញ្ចឹងខ្ញុំក៏ដាច់ចាថាខ្ញុំវាយមកពូទៀតទៅដើម្បីក្លឹបនេះ51អាហ្នឹងមេដៃមេដៃប្រាក់ដៃប្រាក់ពេលនេះចាញ់អ្នកគេបានមេដៃប្រាក់ចាញ់ឈិនងុយអូកលាក៏3ឈ្មោះដែរបាទឈិនងុយបាទហើយអញ្ចឹងសរុបមកគឺជីវិតអ្នកបដាលនេះគឺមេដៃមាស3និងមេដៃប្រាក់មួយមេដៃមាសបានតម្លៃខ្លួនប្រហែលដែរពេលដែលខ្លះជាម្ចាស់មេដៃមាសមានចាំអត់ពេលប្រហែលហ្នឹងគឺវងដូច300,000 300,000បាទហើយមេដៃមាសមានតែលេខ1ប្រចាំប្រទេសហ៎ហើយបានតែ300,000រៀល300,000អូហើយវាយបានប្រកួតដែរ300,000ហ្នឹង3 4ប្រកួត4ប្រកួតតែមិនតោចិត្តទេបាទព្រោះអីនេះជាតិរបស់យើងគេតោចិត្តអីគេទៅជួសបាទបាទហើយបាទឃើញហើយបាទមេដៃមាសគាត់និយាយតាមត្រង់ហ្មងបាទ300,000រៀលទេហើយវាយតាមស្ថានីយ៍បានច្រើនជាងបាទអញ្ចឹងអាភិជាច្រើនខ្ញុំឆ្ងល់ថាជួយមិនបានកលាករល្បីល្បីមិនចូលរួមវាយថ្នាក់ជាតិក៏ប៉ុតចំណុចនេះវាក៏ជាចំណុចមួយសំខាន់ដែរបាទដែលសូមបាទថ្នាក់ដឹកនាំសហព័ន្ធមេតាពិនិត្យមើលអំពីបញ្ហាតម្លៃខ្លួនដែលមេដៃនេះផងបាទហើយថ្មីថ្មីនេះបាទកលាករយើងមួយរូបគាត់ជាអ្នកបដាសកលអញ្ចឹងគាត់មានអារម្មណ៍ថាចំណែនជាមួយនឹងបណ្ដាលកីឡាករបណ្ដាលសេរីបាទតាគុណខ្មែរណាគាត់ឆ្ងល់ថាវាយដូចគ្នាទេជាមិនបានតម្លៃខ្លួនខុសគ្នាអញ្ចឹងគាត់ឆ្ងល់អញ្ចឹងបាទឥឡូវដោយសារតែពេលវេលាមានកំណត់បាទហើយក៏សូមអរគុណដល់កីឡាករអេរថាដែរដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃមកស្ថានីយ៍ទូរទស្សន៍អនឡាញទីដំហើយយើងនឹងសន្យាថាយើងនឹងធ្វើការផ្សាយតរៀងរាល់ចុងសប្តាហ៍ថ្ងៃសៅរ៍បាទហើយឥឡូវចុងក្រោយមែនទែនហ្នឹងបាទមានពាក្យបិចអ្វីបណ្ដាំផ្សារក៏ដូចជាសំណងពរម្ដងទៀតបាទសំណងពរដូចតែសំណងពរហ្មងឯងព្រោះយើងអត់សូវចេញដែរតែសំណងពរហើយសាព័ន្ធជួយមើលកលាករខ្មែរផងបាទជួយហើយក៏ប្រាំផ្សារទៅបងបងកលាករបីបីបាទគឺកលាករនេះគ្នាទេមិនតែជាប់បាក់គ្នាទេបាទលើកនេះទៅបាទតោះយើងបានជួយទឹកប្រាក់ក៏បានជួយចិត្តដែរបាទសូម្បីតែខ្ញុំផ្ទាល់ក៏ខ្ញុំអាចថាខ្ញុំមានលទ្ធភាពក៏ខ្ញុំអាចជួយគាត់ដែរបាទតែឡើយខ្ញុំពងអត់តហើយខ្ញុំតខ្ញុំទឹកចូលរោងការអញ្ចឹងដែរណាបាទបាទការថ្ងៃណាដែរនិយាយត្រង់ហ៎ខែខែ12បាទខែ12បាទអ្នកបដាមានបេះដូងដែរបាទបាទអរគុណប្រិមិត្តដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាកម្មវិធី
ផ្សាយផ្ទាល់របស់ស្ថានីយ៍ទូរទស្សន៍អនឡាញ Tinam ខ្ញុំបាទសីហានិងបងមនថានិងក្រុមការងារសូមអរគុណនិងសូមគោរពលា